ចាទៅបដ ாய் ណែចាឈឺចិត្តណាស់ហើយចាក៏ទៅតាមពីក្រោយពីអ្នកចារន្ទះដល់វេនយើងឲ្យអូសវិញមកចាប់កិច្ចការឲ្យបក់ត្រឡប់មករកអាកៅវិញហើយមានមកពីក្រោយម្នាក់ទៀតតែកុំទាត់បាយអារម្មណ៍កុំទាត់បាយអារម្មណ៍តាមអាកៅសិនហើយចាក៏គិតថាទៅជួយចារន្ទះវិញមានណាចារន្ទះទៅលេងសបាត់ចាក៏ជូនផ្កាក្នុងម្ដងឲ្យ stun ហើយចាខំប្រឹងរត់មកដល់ slide នេះតែគេក៏ stun សាហាវដែរណាមួយមើល level គេចាជូនកាតាកៅមួយហើយចាក៏សម្រាប់ដេញតាមរះពីក្រោយអាកៅក៏ចង់រត់ចូលផ្ទះតែគេភ្លេចថាអាផ្ទះទី1នេះគឺដូចចាហ្នឹងចេញមកណាចង់ទិញផ្កាមែនអត់ខ្វះទេចាបាក់ហាងលក់ផ្កាហ្នឹងហើយទិញផ្កាចាហើយអត់ឲ្យលេងរត់ចូលផ្ទះចេញចាក៏តាមផ្ទះធ្វើមកស្គៀដាប់ហើយដាច់តាំងពេលមកទីចាទៀតតែចាមកដល់ឡើយមិនដឹងថាហួសពេលអត់ទេនេះប៉ុន្តែមកដល់ឡើយអញ្ចឹងជូនផ្កាហើយរះក្រោយចង់រត់ទៅណាចារត់តាមពីក្រោយដាក់មកស្គៀស្លែតអុយគិតថាបែកកកយតាពីក៏ទៅបាត់តែចំណមកវិញដែរអាកៅអុយបានពីរពីរស្នារួយខ្លួនអញ្ចឹងអាប៉ែធឹកមួយមកអាប៉ែមកទីទៀតចាទៅដល់ជូនផ្កាតែ enemy ឈប់ផ្ដុំគ្នាចាប់ផ្កាមានបានតែម្នាក់ណាបានគ្រប់គ្នាហើយក៏គិតថាបន្តទៅតាមឡរតាអាប៉ែស្វាគេប្រែក្លារត់មកបដ ாய் អត់អីចាបកប្រមន់ហូបហើយគិតថារត់តាអាប៉ែស្វាមានណាអត់មើលឡត Victory!